OK សួស្តីគ្នាយើងអញ្ចឹងគឺបន្ទាប់ពីខានចេញវីដេអូមួយរយៈពេលមកថ្ងៃនេះគឺដោយសារតែមានកម្មវិធីលេងថ្មីណាអញ្ចឹងគឺកម្មវិធីនេះវាធ្លាប់មានវគ្គមួយរួចហើយអញ្ចឹងគឺនេះជាទី2អញ្ចឹងវាអាចមានប្លែកជាងមុនទេខ្ញុំចង់ដឹងថាតើការលេងយ៉ាងហ្នឹងវាមានរបស់អីខ្លះអញ្ចឹងដើម្បីយើងយ៉ាងណាយ៉ាងណីយើងទៅមកទាំងអស់គ្នាទៅបាទអញ្ចឹងគឺនេះដោយសារតែអូយើងមានកាដូមានអីឲ្យទៀតនេះOK បងប្អូនខ្ញុំបានអីគេអូយ នេះកន្លែងហ្នឹងណាគឺ Drizzling ហ្នឹងហើយ Drizzling របស់យើងគឺមកវិញហើយ Drizzling លើកនេះនឹងថាតើវាមានពិសេសយ៉ាងណាយ៉ាងណីណាហ្នឹងបងប្អូនអរគ្នាសម្រាប់អ្នកដែលថ្មីបាទពេលចូលទៅលេងអីកុំទាន់រើសខ្ញុំចង់បងប្អូនលេងឲ្យអស់មើលសិនថាតើបងប្អូនលេងបានអីខ្លះហ្នឹងហើយតើយើងកន្លែងដែលយើងយកកន្លែងអីហ្នឹងវាមានរបស់ដែលគួរយកចាំយើងយកហ្នឹងហើយនេះកន្លែងនេះអញ្ចឹងបងប្អូនអាចមើលបាននេះកន្លែងនេះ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 អា slot វានេះ slot 1 slot 2ហ្នឹងបងប្អូនមើលទៅយ៉ាងម៉េចយ៉ាងណាយ៉ាងណីបាទ OK អញ្ចឹងគឺអឺបងប្អូនពេលដែលបងប្អូនរើសបងប្អូនដែលថ្មីបងប្អូនរើសបងប្អូនមើលថាតើរបស់ដែលយើងយកនេះវាល្អអ្នកបែកឡាដូច special នេះ special វាគឺមានប្រអប់ច្រើនហ្នឹងអញ្ចឹងគឺរបស់ខ្ញុំថ្ងៃនេះនេះកន្លែងនេះក៏មិនទាន់បានយកអស់ដែរហ្នឹងហើយនេះកន្លែងដូយក Oliver Kahn អីហ្នឹងថ្ងៃនេះគឺខ្ញុំសម្រាប់ខ្ញុំ account មួយហ្នឹងគឺខ្ញុំធ្វើការយក Oliver Kahn ហើយបើថាតើខ្ញុំចង់បាននេះចាំទីអានេះចាំទី Oliver Kahn លើកមុនក៏ខ្ញុំមានដែរប៉ុន្តែវាអត់ដូចជាចាំទីអត់ល្អសោះវិញអត់កើតណាចាំទីអត់កើតទេនេះ Oliver Kahn ចាស់ខ្ញុំអាថ្មីនឹងថាម៉េចមកដែរចាំមើលសាកមើលយកមកបើថាលេងកើតទេមានតែដូរយក GP វិញអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងគឺវីដេអូនេះក៏មានតែប៉ុណ្្នឹងទេបាទអញ្ចឹងគឺបើសិនជាយើងយើងនេះយើងលេងសំប្រអប់សិនបងប្អូនបាទយើងលេងសំប្រអប់អញ្ចឹងណាចាំមើលគ្រប់ប្រអប់អស់ចាំខ្ញុំធ្វើការធ្វើវីដេអូបើកតែម្ដងបាទអញ្ចឹងគឺឥឡូវយើងមុននឹងធ្វើការយើងមើលកីឡាករថាតើកីឡាករក្នុងនោះមានអីខ្លះហ្នឹងហើយអញ្ចឹងគឺយើងអត់ទាន់ដឹងដែរបាទអញ្ចឹងគឺកីឡាករមួយនេះអូធ្លាប់បានលេងកាលចេញនេះអូចូលមកបងនេះមាន Chiellini ចូលមាន Chiellini Chiellini destroy ចូលនិយាយហើយមាន Chiellini បងប្អូន OK គ្នាយើងមាន Chiellini នេះអូនេះខ្សែខ្សែប្រយុទ្ធរបស់ Man U ទៀតអូមានអីល្អទៅបងប្អូនបាទប្រអប់ហ្នឹងគឺមាននំថាល្អមែនតើល្អមិនដឹងថាយើងបើកបានអត់ទេបាទតែអញ្ចឹងគឺចាំមើលដូចជាបើកប្រហែលប្រអប់បាទចាំមើលដឹងជា60ប្រអប់ជាងដូចលើកមុនទៀតឬក៏យ៉ាងណាបងប្អូនណាចាំមើលបងប្អូនគ្នាហ្នឹងអញ្ចឹងគឺចាំយើងបានប្រអប់យើងលេងអស់ចាំបានប្រអប់គ្រប់ចាំយើងធ្វើការបើកហើយអញ្ចឹងគឺវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទអញ្ចឹងគឺមុននឹងបញ្ចប់ខ្ញុំសូមបញ្ជាក់កន្លែងនេះបន្តិចកន្លែងយើងធ្វើការនេះរើស slot នេះបងប្អូនរើសមើលមែនតើយ៉ាចាំមើលបងប្អូនលេងឲ្យនេះសិនមើលមិនមកចាំសម្រេចចិត្តក្នុងការជ្រើសរើស slot របស់វាមួយមួយយើងមិនមែនចេះតែយកយកទេបាទចាត់ខុសអត់មែនត្រូវនេះយកអា begin big អាអត់មែនទៅយកអានេះអាគេហៅថាគេអឺ classic ហ្នឹងទេបងប្អូនបើចាំច្រឡំនេះ classic basic កុំច្រឡំយក basic បងប្អូនបើសិនជាមាន big winner និង special ហើយបងប្អូនរើសយកបើសិនជាមានតែត្រឹមតែអឺ basic ទេបងប្អូនកុំទាន់រើសចាំមើលមែនមាន big winner មាន special ចាំរើសយកបាទវីដេអូនឹងមានតែប៉ុណ្្នឹងទេបងប្អូនខាននិយាយយូរអញ្ចឹងគឺរឿងជាប់មាត់ជាប់អីទេបាទអធ្យាស្រ័យផងណាbye bye.